លក្ខខណ្ឌនឹងការបរិច្ឆេទប្រកួត UEFA Nations League ចុងផ្ដាច់ព្រាត់ការប្រកួតជំរុះវគ្គ ចៃពូល UEFA Nations League ត្រូវបានបញ្ចប់ហើយដោយរកឃើញ 4 ក្រុមដែលត្រូវឈានទៅកាន់វគ្គ 4 ក្រុមចុងក្រោយសម្រាប់ការប្រកួត 2021 ដែលក្រុមទាំងនោះរួមមាន Monaco បារាំង Cuchol អេស្ប៉ាញ Algeria Italy និង Bayside ក្រហម Belgium ក្រុមជំរុះជាតិអង់គ្លេសបានខកខានឱកាសក្នុងការឈានទៅកាន់ជុំផ្ដាច់ព្រាត់ពានរង្វាន់ថ្មីរបស់ UEFA មួយ នេះជាលើកទី 2 ខណៈក្រុមការពារតំណែងជើងឯកប៉ូទីហ្គាល់មិនអាចឈានទៅកាន់វគ្គបន្តទៀតបានផងដែរក្រោយបរាជ័យទល់ជាមួយនឹងបារាំង សម្រាប់ការប្រកួតទាំងពីរគូនៅវគ្គ 4 ក្រុមចុងក្រោយនេះក្រុមដែលទទួលបានជ័យជំនះនឹងឡើងទៅជួបគ្នានៅវគ្គផ្ដាច់ព្រាត់ហើយ 2 ក្រុមដែលបរាជ័យត្រូវប្រកួត Play-off យកតំណែងលេខ 3 លេងនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងផ្ដាច់ព្រាត់នឹងត្រូវលេងបន្ថែមម៉ោង ហើយអាចដល់ការសុទ្ធបាល់ពេលនឹងទីប្រសិនបើគូប្រកួតបញ្ចប់ក្នុងលទ្ធផលស្មើគ្នាក៏ប៉ុន្តែសម្រាប់វគ្គ Play-off វិញមិនមានម៉ោងបន្ថែមនោះទេគឺសុទ្ធបាល់ពេលនឹងទីយកតែម្ដងបើសិនជាស្មើគ្នាក្រោយលេងពីរតង់រួចក្នុងនោះកាលបរិច្ឆេទថ្ងៃទី 6 ខែតុលាឆ្នាំ 2021វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គូទី 1 ថ្ងៃទី 7 ខែតុលាឆ្នាំ 2021 វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គូទី 2 ថ្ងៃទី 10 ខែតុលាឆ្នាំ 2021 វគ្គ Play-off យកលេខ 3 និងថ្ងៃទី 16 ខែតុលាឆ្នាំ 2021 គឺវគ្គផ្ដាច់ព្រាត់ Messi បន្តជាមួយនឹង Barcelona ធ្វើឲ្យបុគ្គលិកមានការព្រួយបារម្ភខ្លាំង កីឡាករចាវូសា លីអានែល Messi ធ្លាប់បានប្រកាសថាចង់ចាកចេញពីក្រុម Barcelona កាលពីចាប់ដើមរដូវកាល 2020-2021 ក៏ប៉ុន្តែគោលបំណងមួយនេះមិនអាចសម្រេចទៅបានតាមអ្វីដែល កីឡាករសញ្ជាតិអាសង់ទីនចង់បាននោះឡើយ ត្បិតក្លឹបបានដាក់លក្ខខណ្ឌថា បើចង់ចាកចេញត្រូវបង់ថ្លៃបញ្ចប់កងត្រាដែលមានតម្លៃដ៏មហិមាប្រមាណជា 700 លានអឺរ៉ូជាមុនសិន ក្រោយពីមិនចង់មានបញ្ហាជាមួយនឹងក្រុមដែលធ្លាប់មានគុណ Messi បានសម្រេចចិត្តលែងរហូតដល់ចប់កងត្រាជាមួយនឹងក្រុមជាមុនសិន មុននឹងសម្រេចចិត្តបន្តថាតើគួរដើរចេញឬបន្តស្នាក់នៅទឹកដីខេមនោះជាបន្តទៀត តែយ៉ាងណាមិញមិនមែនគ្រប់គ្នាសុទ្ធតែសប្បាយចិត្តជាមួយនឹងការសម្រេចចិត្តរបស់មីស៊ីនោះទេពោលគឺនៅក្នុងនោះមានបុគ្គលិកមួយចំនួននៅក្នុងក្រុម Barcelona បានទម្លាយប្រាប់សារព័ត៌មាន442ថាពួកគេមិនមានការសប្បាយចិត្តជាមួយនឹងការសម្រេចចិត្តមួយនេះនោះទេត្បិតបារម្ភថា ក្លឹបនឹងកាត់បន្ថយប្រាក់ពលកម្មរបស់ពួកគេដើម្បីផ្គត់ផ្គង់ទៅលើខ្សែប្រយុទ្ធរូបនេះដោយក្នុងនោះបើតាមប្រភពពីបុគ្គលិកដ៏ស្និទ្ធមួយបាននិយាយថាពួកយើងមិនសប្បាយចិត្តជាមួយនឹងដំណើរការនៃការបន្តនៅទឹកដីខេមនោះរបស់មីស៊ីនោះទេពីព្រោះពួកយើងនឹងដឹងយ៉ាងច្បាស់ថាក្លឹបច្បាស់ជាធ្វើការកាត់បន្ថយប្រាក់ពលកម្មរបស់យើងសម្រាប់តែផ្គត់ផ្គង់ទៅលើមីស៊ីតែប៉ុណ្ណោះតាមពិតទៅពួកយើងគឺពិតជាចូល
ទៅសួរមេស៊ីរឿងសម្ដីរបស់ពូ Griezman កាលពីពេលកន្លងទៅនេះពូរបស់ Anthony Griezman និងធ្លាប់ជាអតីតភ្នាក់ងាររដ្ឋការរបស់កីឡាករបារាំងបាននិយាយចំចំថា Lionel Messi គឺជាដើមចមដែលបង្កឲ្យក្មួយរបស់ខ្លួននៅ Bacelona ព្រោះ Messi គឺជាស្ដេចនៅទីនោះគ្រប់គ្រងគ្រប់យ៉ាងទាំងអស់ហើយគេមិនខ្វល់ពីការមកដល់របស់អតីតកីឡាកររបស់អាទេរូបនេះនោះទេផ្សារភ្ជាប់ទៅនឹងរឿងរ៉ាវនេះក៏មានអ្នកសារព័ត៌មានជាច្រើនបានស្កាត់ទៅរងចាំកីឡាករអាសង់ទីនដែលទៅបំពេញភារកិច្ចជួយជំរើសជាតិនិងហោះត្រឡប់មកកាន់ទីក្រុងកាតាឡានវិញក្រោយពីចុះពីយន្តហោះមកដល់ផ្លូវក្នុងអាកាសយានដ្ឋានភ្លាមអ្នកសារព័ត៌មានជាច្រើនបានសួរនាំអំពីរឿងនោះហើយមីស៊ីត្រាំនិយាយពាក្យមួយម៉ាត់យ៉ាងខ្លីថាការពិតគឺខ្ញុំចង់និយាយថាខ្ញុំហត់នឿយពេកហើយដែលតែងតែទទួលការបន្ទោសអំពីរឿងគ្រប់យ៉ាងនេះគួរបញ្ជាក់ផងថា Griezmann បានផ្ទេទៅចូលរួមជាមួយនឹង Barcelona ក្នុងតម្លៃខ្លួន108លានផោននៅឆ្នាំដំបូងគេមិនទទួលបានផ្លែផ្កាអ្វីនោះទេទាំងការដែលរកគ្រាប់បាល់និងការបង្ហាញខ្លួនលើទីលានដោយឡែកនៅឆ្នាំបន្ទាប់នេះគេគ្រប់គ្នាកំពុងរង់ចាំមើលជាពិសេសក្រោយពេលដែលមិត្តជំនិតរបស់ Messi គឺ Luis Suarez ចាក់ចេញទៅHigoin មិនទុក Ronaldo និង Messi គឺជាកីឡាករល្អនោះទេជារឿយៗវារមែងតែងតែមានការជជែកវែកញែករវាងកីឡាករ Cristiano Ronaldo និង Lionel Messi ប៉ុណ្ណោះដើម្បីកំណត់ថាតើនរណាជាកីឡាករល្អបំផុតនៅលើលោកខណៈដែលពួកគេទាំងពីរទទួលបានភាពជោគជ័យច្រើនរាប់មិនអស់ក្នុងវិស័យបាល់ទាត់ហើយថែមទាំងឈ្នះពានរង្វាន់ Ballon d'Or រួមបញ្ចូលគ្នាចំនួន11លើកផងដែរក៏ប៉ុន្តែទោះជាយ៉ាងណា Gonzalo Higuain ដែលធ្លាប់បានចំណាយពេលវេលាជាមួយនឹង Messi ក្នុងក្រុមជម្រើសជាតិអាសង់ទីនហើយលេងជាមួយនឹង Ronaldo អំឡុងពេលលេងនៅ Real Madrid និង Juventus បែជាមិនគិតថាពួកគេបច្ចុប្បន្ននៅតែស្ថិតជាខ្សែប្រយុទ្ធកំពូលក្នុងចំណោមកីឡាករ3រូបនោះទេមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធដែលកំពុងប្រកបអាជីពនៅក្របខ័ណ្ឌរបស់អាមេរិកបច្ចុប្បន្ននេះបាននិយាយទៅកាន់ ESPN ថាបច្ចុប្បន្នខ្សែប្រយុទ្ធដែលខ្ញុំកំពុងគិតថាល្អបំផុតគឺ Robert Lewandowski
Haaland និង Benzema Karim Benzema មាន កម្រិត នេះ អស់ រយៈ ពេល ជា យូរ មក ហើយ ខណៈ គេ គឺ ជា កីឡាករ កំពូល មួយ រូប អស់ រយៈ ពេល 12 ឆ្នាំ មក នេះ ចំណែក ឯ Lewandowski វិញ គាត់ តែង តែ ស្ថិត នៅ កន្លែង មួយ នេះ ដែល អាច លេង សុទ្ធ បញ្ចូល ទី នឹង ឈ្នះ ជានិច្ច ហើយ Haaland គឺ ជា កីឡាករ ដ៏ អស្ចារ្យ រួម ជាមួយ នឹង អនាគត ដ៏ ភ្លឺ ស្វាង ផង ដែរ គាត់ បាន ធ្វើ ឲ្យ ខ្ញុំ ភ្ញាក់ ផ្អើល យ៉ាង ខ្លាំង ហើយ គាត់ គឺ ជា ខ្សែ ប្រយុទ្ធ ដ៏ អស្ចារ្យ ម្នាក់ អង់គ្លេស មាន សំណាង ខ្លាំង ដែល មាន ធនធាន ដ៏ កម្រ នៅ ក្នុង ក្រុម អតីត ជើងចាស់ លោក Jamie Carragher ជឿ ជាក់ ថា គ្រូ បង្វឹក ជម្រើស ជាតិ អង់គ្លេស លោក Gareth Southgate កំពុង មាន កីឡាករ ដែល ពុះ ពេញ ទៅ ដោយ ទេព កោសល នឹង កម្រ បំផុត មួយ នៅ ក្នុង ក្រុម របស់ គាត់ បន្ទាប់ ពី ឃើញ រូប គេ បង្ហាញ ទម្រង់ លេង ដ៏ ល្អ បំផុត មួយ ក្នុង អំឡុង ជ័យ ជម្នះ ទៅ លើ ក្រុម អ៊ីស្លង់ ជាក់ ស្ដែង កីឡាករ Carragher ចង់ សម្ដៅ ទៅ លើ ខ្សែ ប្រយុទ្ធ វ័យ ក្មេង របស់ ក្រុម Man City គឺ កីឡាករ Phil Foden ខណៈ រូប គេ គឺ ជា ផ្នែក ដ៏ សំខាន់ មួយ ដើម្បី ជួយ ឲ្យ ក្រុម ជម្រើស ជាតិ អង់គ្លេស យក ឈ្នះ ដោយ លទ្ធផល 4-0 ទៅលើ ក្រុម អ៊ីស្លង់ ក្នុង ក្របខ័ណ្ឌ UEFA Nations League មិនតែ ប៉ុណ្ណោះ កីឡាករ វ័យ 20 ឆ្នាំ អាច សុទ្ធ បញ្ចូល ទី ក្រុម ទី 3 និង ទី 4 របស់ ក្រុម ជម្រើស ជាតិ អង់គ្លេស ដោយ វា គឺ ជា គ្រាប់ បាល់ ក្នុង កម្រិត អន្តរ ជាតិ ដំបូង របស់ គេ នៅ ឯ កីឡដ្ឋាន Wembley ហើយ ថែម ទាំង បាន ផ្ដល់ បាល់ Assist ដល់ មិត្ត រួម ក្រុម Declan Rice សុទ្ធ 1 គ្រាប់ ផង ដែរ គួរ រំលឹក ផង ដែរ ថា Foden ត្រូវ បាន គ្រូ បង្វឹក លោក Southgate ក៏ ហៅ ឲ្យ ចូល រួម ជាមួយ នឹង ក្រុម របស់ គាត់ វិញ ពោល គឺ ក្រោយ ពេល 1 ខែ បន្ទាប់ ពី គេ បានបញ្ជូន ឲ្យ ត្រឡប់ ទៅ ផ្ទះ វិញ បន្ទាប់ ពី បាន បំពេញ ច្បាប់ រក្សា សុវត្ថិភាព នៃ ជំងឺ COVID-19 មិនតែ ប៉ុណ្ណោះ ទោះ ជា យ៉ាង ណា ជើងចាស់ លោក Carragher បាន ធ្វើ ការ សាទរ យ៉ាង ពេញ ទំហឹង ចំពោះ ទេព កោសល ដ៏ កម្រ របស់ កីឡាករ វ័យ ក្មេង រូប នេះ ក្រោយ បង្ហាញ ទម្រង់ លេង សម្រាប់ ក្រុម ល្អ ក្នុង នោះ ដែរ Carragher ក៏ បាន និយាយ ថា គាត់ គ្រាន់ តែ ជា កីឡាករ ដែល មាន ពុះ ពេញ ទៅ ដោយ គុណភាព ម្នាក់ ប៉ុណ្ណោះ នៅ ទី តាំង ដែល គាត់ នៅ គឺ គាត់ អាច គ្រប់ គ្រង បាល់ បាន យ៉ាង ល្អ ដូច អ្នក ផ្សេង ទៀត នៅ ក្នុង ក្រុម ដែរ ហើយ អង់គ្លេស ពិត ជា មិន អាច ផលិត កីឡាករ ដូច ជា Foden បាន ងាយ នោះ ឡើយ ហើយ គាត់ បាន បង្ហាញ ពី ទម្រង់ លេង ដ៏ អស្ចារ្យ មួយ នៅ ថ្ងៃ នេះ ហើយ ខ្ញុំ បាន គិត ថា គាត់ អាច ជំនួស តំណែង របស់ Messiមិន បាន អ្នកចាំទី Bacelona និយាយ អំពី អនាគត របស់ Messi អ្នកចាំទី Tostigan របស់ ក្រុម នាមៀន បន Bacelona បាន បង្ហាញ ពី ក្តី សង្ឃឹម របស់ ខ្លួន ដែល ចង់ ឲ្យ កីឡាករ Lionel Messi ព្រម បន្ត កង្ត្រា ថ្មី បន្ថែម ទៀត ដើម្បី អាច ស្នាក់ នៅ ទឹក ដី Camp Nou ក្រោយ បញ្ចប់ រដូវ កាល នេះ ជា ស្ដែង រដូវ កាល នេះ អាច ជា ពេល វេលា ចុង ក្រោយ មួយ សម្រាប់ អាជីព របស់ Messi ជាមួយ ក្រុម យ Espany បន្ទាប់ ពី រូប គេ បាន បង្ហាញ ពី គោល បំណង យ៉ាង ខ្លាំង ក្នុង ការ ចាក់ ចេញ អំឡុង រដូវ កាល ដោះ ដូរ កីឡាករ កន្លង ទៅ យ៉ាង ណា បើ ទោះ បី ជា ខ្សែ ប្រយុទ្ធ កំពូល អាសង់ទីន រូប នេះ បាន បដិញ្ញា ចិត្ត ក្នុង ការ ស្នាក់ នៅ ក្លឹប Barcelona សម្រាប់ កង្ត្រា ដែល នៅ សេស សល់ រហូត ដល់ ចង់ បញ្ចប់ រដូវ កាល នេះ ក៏ ដោយ ក៏ ប៉ុន្តែ មនុស្ស ជា ច្រើន រំពឹង ថា Messi មិន អាច បន្ត កង្ត្រា នៅ ជាមួយ នឹង ក្លឹប Barcelona ទៀត បាន នោះ ទេ ជាមួយ នឹង លទ្ធភាព ដែល អាច ផ្ទេរ ទៅ ជួប ជុំ ជាមួយ នឹង គ្រូ បង្វឹក លោក Pep Guardiola នៅ ឯ ក្រុម Manchester City ច្រើន ជាង ហើយ យ៉ាង ណា មិញ Tostigan ដែល កាល ពី ពេល ថ្មី ថ្មី បាន ចុះ កង្ត្រា រយៈ ពេល វិញ បាន ចុះ កង្ត្រា រយៈ ពេល វិញ ថ្មី មួយ ដើម្បី រក្សា រូប គេ ឲ្យ ស្នាក់ នៅ ក្លឹប រហូត ដល់ ឆ្នាំ 2025 បាន បង្ហាញ អំពី បំណង ប្រាថ្នា របស់ គេ ដែល ចង់ ឃើញ ប្រធាន ក្រុម របស់ ខ្លួន យល់ ព្រម បន្ត កង្ត្រា ជាមួយ នឹង ក្លឹប ជា បន្ត ទៀត មិនតែ ប៉ុណ្ណោះ កីឡាករ វ័យ 28 ឆ្នាំ រូប នេះ ក៏ បាន និយាយ នៅ ក្នុង បទ សម្ភាសន៍ ជាមួយ នឹង ទូរទស្សន៍ Basa TV ផង ដែល ថា វា តែង តែ ជា គុណ ប្រយោជន៍ ដ៏ ធំ មួយ ក្នុង ការ ដែល Messi នៅ ក្នុង ក្រុម របស់ យើង ព្រោះ គាត់ អាច រក គ្រាប់ បាល់ បាន យ៉ាង ច្រើន នោះ គឺ ជា អ្វី ដែល ជា ភាព ពិសេស របស់ គាត់ ខ្ញុំ សង្ឃឹម ថា គាត់ នឹង បន្ត នៅ ទី នេះ ហើយ អាច សប្បាយ ចិត្ត អ្នក ត្រូវ តែ ផ្ដល់ ឲ្យ គាត់ នៅ ឱកាស ដើម្បី ក្លាយ ជា កីឡាករ ដ៏ សំខាន់ បំផុត ព្រោះ គាត់ គឺ ជា ផ្នែក ដ៏ សំខាន់ មួយ នៃ ការ ប្រកួត របស់ យើង Real Madrid កំពុង ស្វែង រក សំណើ ត្រឹម ត្រូវ មួយ ដើម្បី អាច បញ្ចេញ តារា ឆ្នើម របស់ ពួក គេ មួយ ចំនួន យោង ទៅ តាម របាយ ការណ៍ ចុង ក្រោយ មួយ ពី Espany បាន បង្ហាញ ឲ្យដឹង ថា ក្រុម Real Madrid នឹង អនុញ្ញាត ឲ្យ ខ្សែ បម្រើ Isco ចាក់ ចេញ ពី ទឹក ដី Bernabeu ប្រសិន បើ ពួក គេ ទទួល បាន សំណើ ផ្ដល់ ជូន ដោះ ត្រឹម ត្រូវ មួយ ជាក់ ស្ដែង កីឡាករ វ័យ 28 ឆ្នាំ រូប នេះ ទើប តែ អាច ចូល លេង បាន ត្រឹម តែ 3 ប្រកួត តែ ប៉ុណ្ណោះ នៅ ក្នុង ក្របខ័ណ្ឌ La Liga ក្នុង រដូវ កាល នេះ ហើយ រូប គេ នៅ តែ មិន ទាន់ អាច បង្ហាញ ខ្លួន នៅ ក្នុង ក្របខ័ណ្ឌ Champions League ផង ដែរ ហើយ យ៉ាង ណា មិញ យោង ទៅ តាម របាយ ការណ៍ PL Confidential បាន បង្ហាញ ថា ក្រុម Everton កំពុង បង្ហាញ ការ ចាប់ អារម្មណ៍ លើ អតីត តារា ឆ្នើម របស់ ក្រុម Malaga រូប នេះ បន្ទាប់ ពី ធ្លាប់ មាន ទំនាក់ ទំនង យ៉ាង ជិត ស្និទ្ធ ជាមួយ នឹង គ្រូ បង្វឹក លោក Carlo Ancelotti អំឡុង ចំណាយ ពេល ជាមួយ គ្នា នៅ ឯ ទឹក ដី Bernabeu មិនតែ ប៉ុណ្ណោះ បើ ទោះ បី ជា ធ្លាប់ ទទួល បាន សំណើ ប្រមាណ ជា 20 លាន អឺរ៉ូ ពី សំណាក់ ក្រុម នៅ ទី ក្រុង Marseille មួយ នេះ កាល ពី ខែ មករា ក៏ ដោយ ក៏ ប៉ុន្តែ របាយ ការណ៍ ចុង ក្រោយ បង្អស់ មួយ បាន បង្ហាញ ថា Madrid ពេល នេះ កំពុង សង្ឃឹម ថា ក្រុម កំភ្លើង ធំ Arsenal នឹង ចូល ខ្លួន ដើម្បី ប្រកួត ប្រជែង ចុះ ហត្ថ លេខា លើ ខ្សែ បម្រើ រូប នេះ ផង ដែរ គួរ បញ្ជាក់ ផង ដែរ ថា Isco នឹង ត្រូវ ផុត កង្ត្រា ជាមួយ នឹង ម្ចាស់ ជើង ឯក La Liga នៅ ឆ្នាំ 2022 ឯណោះ ក៏ ប៉ុន្តែ គ្រូ បង្វឹក លោក Zinedine Zidane បាន បញ្ជាក់ យ៉ាង ច្បាស់ ថា គាត់ នឹង អនុញ្ញាត ឲ្យ កីឡាករ វ័យ 28 ឆ្នាំ រូប នេះ ចាក់ ចេញ នៅ ពេល ទី ផ្សារ ដោះ ដូរ កីឡាករ បើក ឡើង វិញ នេះ ខែ មករា ខាង មុខ នេះ ជាមួយ នឹង តម្លៃ ខ្លួន ដ៏ សមរម្យ មួយ
Menu chấp đam bằng hai cung rung đã thấm. Khung cảnh nằm dọc đã ra chân em một chỗ rùm crom. Dùng từ tham rabai capi Manchester Evening News bàn bằng hai ở đằng thác crom bay sát cửa hóm. Manchester United công bố bằng hai pi cung rung đã thấm mũi robot luôn. Đâm bay cho hát tele khai lử đã ra chân em robot crom Real Madrid cư kỳ lạc của Rafael. Và rắn sa chết mềm đoàn tiết bằng topi bán parachay khung cảnh nằm dọc kế. Một căn thực đầy Old Trafford chung luôn pi lực ruột một hai cả đời. Chiếc đánh crom bay sát cửa hóm Manchester United hạ công bố tam đàn. Giang chết sát chung phút thàn phía bạch bọn robot វ៉ារ៉ាន់ស្របពេលដែលកីឡាករសញ្ជាតិបារាំងរូបនេះនៅមិនទាន់បានបន្តកងត្រាថ្មីណាមួយជាមួយនឹងរៀលម៉ាឌ្រីតនៅឡើយនោះទេហើយវាអាចនឹងឃើញកីឡាកររូបនេះចាក់ចេញពីទឹកដីរបស់រៀលម៉ាឌ្រីតហាក់អត់ទំនុកចិត្តទៅលើវ៉ារ៉ាន់ជាមួយនឹងទម្រង់លេងរបស់គេសម្រាប់ដំណើរការពីកណ្ដាលក្នុងក្រុមពោលគឺចាប់តាំងពីធ្លាក់ចេញពីវាដប់៦ក្រុមក្រោយបរាជ័យក្រុមថ្មីជើងរបស់ក្រុមម៉ែនស៊ីធីក្នុងពានរង្វាន់ UE
2021ខាងមុខនេះក្រោយពីបង្ហាញចំណាប់អារម្មណ៍ចាប់តាំងពីឆ្នាំ2011មក។